បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរបាទគណៈផងដែរខ្ញុំបាទលើកយកអត្ថបទព័ត៌មានថ្មីមកជឿហើយនៃក្រុមចំណងជើងថាជាមីនិងព្រះនាងតូចនរោត្តម ចេណា រំលឹកបាទសម្រាប់គួរឲ្យខ្នាញ់ក្នុងឈុតរ៉ូបផ្កាឈូកដោយកូនភ្លោះបាទមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីឃើញពិធីការនីរូបរាង ស្រឡូនស្អាតជាមីនិងព្រះនាងតូចនរោត្តមចេណាបានបង្ហាញរូបភាពមួយចំនួនដោយមានការតុបតែងខ្លួនប្លែកបាទប្លែកដោយព្រះនាងបាទក្នុងរឿងនិទានគួរឲ្យមានការសរសើរស្រស់ស្អាតយ៉ាងខ្លាំងបាទធ្លាប់តែឃើញស្រីស្អាតជាមីក៏ដោយព្រះនាងតូចចេណាតែងតែតុបតែងខ្លួន បាទសម័យធម្មតាតែនៅពេលនេះលេងស្ទីលតែងខ្លួនបែបតុក្កតាបាទបាប៊ីមានការផាត់មុខនិងស្លៀកពាក់និងរ៉ូបបាទប៉ោងប៉ោងផ្កាឈូកគួរឲ្យស្រឡាញ់បែបនេះពិតជាប្លែកភ្នែកបាទនិងស័ក្តិសមតែយ៉ាងណាបាទជេមីក៏ដូចជាព្រះនាងតូចនរោត្តមចេណា មិនទាន់ប្រាប់ថារូបភាពក្នុងឈុតបែបនេះថតនៅសម្រាប់កម្មវិធីអីឡើយដោយសារតែរូបសម្រស់ស្អាតរួមនឹងសមត្ថភាពខ្ពស់ថែមទៀតនោះបានធ្វើឲ្យវិធីការនីជេមីកាន់តែបានស្រូបទាញបានប្រជាប្រិយភាពពីសំណាក់មហាជនបានច្រើនបើទោះបីនាងលិចមុខបាទនៅក្នុងរយៈពេលតែប្រមាណឆ្នាំក្តីបាទ ងាកមកព្រះនាងតូចនរោត្តមចេណាមួយរយៈចុងក្រោយនេះព្រះនាងកាន់តែមានទីផ្សារការងារសិល្បៈខ្លាំងផងដែរក្រោយពីហក់ចូលត្រនំបាទថ្មីទ្រទោសម៉ៃធីវីជេមីមិនទាន់លេចមុខក្នុងកម្មវិធីអ្វីក្រៅពីកម្មវិធីពេញចិត្តឬអត់ដោយចាប់ដៃគូជាមួយតាបួយនិងនីប្រេតនោះទេតែមានការបង្ហើបថាពេលនេះជេមីកំពុងតែថតកម្មវិធីថ្មីថ្មី ដែលនឹងលេចរុករៀងក្នុងពេលឆាប់ៗខាងមុខនេះបាទអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា